ុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិក Microsoft បានទាមទារឲ្យបុគ្គលិកទាំងអស់របស់ខ្លួននៅក្នុងប្រទេសចិនបដូរពីការប្រើប្រាស់ទូរស័ព្ទដៃ Android ទៅកាន់ iPhone ជំនួសវិញចាប់ពីខែកញ្ញាតទៅហើយការផ្លាស់ប្ដូរនៅពេលនេះគឺពាក់ព័ន្ធទៅនឹងបញ្ហាសុវត្ថិភាពទទួលបានដំណឹងមកថាក្រុមហ៊ុន Microsoft នៅក្នុងប្រទេសចិនបានហាមឃាត់ប្រព័ន្ធប្រតិបត្តិការ Android ហើយជាលទ្ធផលបុគ្គលិកទាំងអស់នឹងត្រូវបានតម្រូវឲ្យផ្លាស់ប្ដូរទៅប្រើប្រាស់ iPhone ក្នុងពេលឆាប់ៗនេះបើយោងតាមការចេញផ្សាយដោយ Apple Insider យោងតាមរបាយការណ៍របស់ Bloomberg បានឲ្យដឹងថាបុគ្គលិករបស់ Microsoft នៅក្នុងប្រទេសចិនត្រូវបានជូនដំណឹងឲ្យផ្លាស់ប្ដូរពី Smartphone Android ទៅ iPhone នៅខែកញ្ញាឆ្នាំ2024ខាងមុខនេះប្រភពដដែលបានឲ្យដឹងទៀតថាបុគ្គលិកដែលប្រើប្រាស់ទូរស័ព្ទ Android រួមទាំងក្រុមហ៊ុន Huawei ឬ Xiaomi ផ្ទាល់របស់ប្រទេសចិនក្រុមហ៊ុននឹងផ្ដល់ជូន iPhone 15ក្នុងម្នាក់មួយគ្រឿងការផ្លាស់ប្ដូរគោលការណ៍នេះត្រូវបានជំរុញដោយមានការព្រួយបារម្ភរបស់ Microsoft លើសវត្ថិភាពនៃឧបករណ៍ Android និងកង្វះសេវាទូរស័ព្ទរបស់ Google នៅក្នុងប្រទេសចិនដែលនាំទៅដល់ការរីកសាយនៃហាងកម្មវិធីជំនួសដែល Microsoft មិនទុកចិត្តមិនត្រឹមតែប៉ុណ្ណោះ Microsoft ក៏មានចេតនាឲ្យបុគ្គលិកទាំងអស់ដែលប្ដូរទៅប្រើ iPhone និងអាចប្រើកម្មវិធីគ្រប់គ្រងពាក្យសម្ងាត់ Microsoft Authenticator រួមទាំងកម្មវិធី Identity Pass របស់ខ្លួនផងដែរគួរជម្រាបផងដែរថា Microsoft បានប្រកាសនៅក្នុងអនុស្សរណៈផ្ទៃក្នុងផ្ញើទៅកាន់បុគ្គលិកហើយក្នុងនោះសូម្បីតែបុគ្គលិកនៅក្នុងទីក្រុង Hong Kong ក៏ត្រូវបានហាមឃាត់ការប្រើប្រាស់ Android ផងដែរ